គុំទាំងគ្នាជួបគ្នាសាជាថ្មីទៀតហើយក្នុង Channel នៅ Lake Location Cambodia ថ្ងៃនេះគឺជាថ្ងៃសៅរ៍អញ្ចឹងអ្វីដែលខ្ញុំត្រូវធ្វើការបង្ហាញការចែករំលែកអ្នកទាំងគ្នាគឺតាក់ទងទៅនឹង PSP ហើយអ្វីដែលខ្ញុំចង់បង្ហាញនៅក្នុង PSP នេះគឺតាក់ទងទៅការវិរិទ្ធន័យនៅក្នុង file ដែលថាយើងប្រើភាសាកូដ PSP ដើម្បីទាញទិន្នន័យដែលមាននៅក្នុង file តើគេទាញយ៉ាងម៉េចទៅសេយ៉ាងម៉េចខ្ញុំនឹងធ្វើការបង្ហាញណាហើយតាក់ទងទៅនឹងមេរៀននេះខ្ញុំនឹងអាចធ្វើចំនួន6ទៅ7មេរៀនសម្រាប់អ្នកទាំងអស់គ្នាដោយសារតែយើងតាក់ទងទៅមានការរីកទិន្នន័យទិន្នន័យលុបទិន្នន័យអីជាដើមនៅក្នុង PSP ណាគេហើយសង្ឃឹមថាវីដេអូមួយនេះអ្នកនរគ្នានឹងពេញចិត្តហើយនឹងតាមដានវីដេអូខ្ញុំគ្រប់វីដេអូទាំងអស់អ្នកដែលមិនទាន់បាន Subscribe នៅ Channel របស់ខ្ញុំហើយចង់តាមដានវីដេអូខ្ញុំបន្តឬក៏យ៉ាងណានោះសូម click ជួយ Subscribe នៅ Channel របស់ខ្ញុំបានឈ្មោះ No Lake Location Cambodia មួយទៀតខ្ញុំសូមអរគុណបងប្រុសដែលតែងតែ recommend តាក់ទងទៅនឹង Channel របស់ខ្ញុំតើធ្វើយ៉ាងម៉េចដើម្បីឲ្យ Channel របស់ខ្ញុំនឹងបានមានអ្នក view ច្រើនធ្វើយ៉ាងម៉េចទៅវិធីសាស្ត្រនឹងគោលនយោបាយបានថាធ្វើឲ្យរបៀបបានថារបៀបធ្វើឲ្យ Channel របស់យើងនឹងមានភាពតាក់ទាញដើម្បីឲ្យមានមនុស្សចូលមើលចុះខ្ញុំសូមអរគុណហើយខ្ញុំនឹងមានសំណួរជាច្រើនទៅសួរទៅគាត់ទៀតគ្រាន់តែថ្ងៃនេះខ្ញុំសូមអរគុណគាត់ដែលគាត់តែងតែចំណាយពេលវេលាក្នុងការជួយខ្ញុំក្នុងការតាក់ទងនឹង Channelបង្រៀនមានថាជួយខ្ញុំគ្រប់រៀបចំ Channel ឲ្យបានល្អនៅធ្វើយ៉ាងម៉េចដើម្បីឲ្យគេមានភាពតាក់ទាញចូលមកមើលអូខេតោះឥឡូវកុំខាត់ពេលយូរណាអរគុណច្រើនបងសង្ឃឹមថាបងនឹងឃើញវីដេអូមួយនេះខ្ញុំអរគុណច្រើនមែនតើអូខេអញ្ចឹងអ្វីដែលខ្ញុំត្រូវធ្វើការបង្ហាញខ្ញុំត្រូវអីយ៉ាបាទនេះគឺជា PSP របស់ខ្ញុំដែលមានហើយប៉ុន្តែខ្ញុំអត់បានប្រើវាទេអញ្ចឹងខ្ញុំត្រូវមានអីខ្លះខ្ញុំត្រូវសរសេរមកបាទខ្ញុំតែងតែនិយាយជារឿយនៅក្នុងវីដេអូរបស់ខ្ញុំអ្វីដែលខ្ញុំត្រូវការគឺខ្ញុំបានរៀបចំឲ្យវាទុកដាក់រួចរាល់ហើយអ្វីដែលត្រូវមានប្រើប្រាស់មានន័យថាអ្វីដែលប្រើប្រាស់គឺខ្ញុំរៀបចំទុកដាក់នៅក្នុងហ្នឹងឲ្យចប់សពគ្រប់ទាំងអស់ណាអញ្ចឹងខ្ញុំមាន title ខ្ញុំចង់ប្រើ title ខ្ញុំចង់ប្រើ ប្រើ style ឬក៏យ៉ាងណាគឺយើងអាចទៅសេរួចរាល់ហើយអ្នកនរគ្នាត្រូវចង់ចាំថាខ្ញុំនឹងធ្វើការបង្ហាញតាក់ទងទៅនឹងការប្រើប្រាស់ style ប្រើប្រាស់HTML ទាំងអស់ហ្នឹងដើម្បីភ្ជាប់ជាមួយនឹង PHP ដើម្បីភ្ជាប់ជាមួយនឹង JavaScript មានច្រើនទៀតដែលយើងនឹងធ្វើការបង្ហាញណាអូខេអញ្ចឹងកន្លែងនេះខ្ញុំនឹងនិយាយអំពី open file បាទតាមរយៈ PHP អញ្ចឹងថ្ងៃនេះខ្ញុំបាទបើក file បាទថា return ន័យទី1អ្វីនៅក្នុងនេះខ្ញុំត្រូវដាក់អូខេអីណា PHP អញ្ចឹងខ្ញុំរៀបចំទុកដាក់ណាអូខេនេះបិទអញ្ចឹងកន្លែងនេះបាទបន្ទាប់មកយើងធ្វើការ save វាចូលទៅខ្ញុំដាក់នៅក្នុង PHP reading នេះចុះអូខេនេះភាសាខ្ញុំមានហើយឬក៏ខ្ញុំដាក់ឈ្មោះថ្មីក៏បានដែរ reading ណាអូខេថែម ing ចុះបាទកន្លែងនេះគឺយើងត្រូវ insert code របស់តាក់ទងនឹង PHP យើង insert code អញ្ចឹងកន្លែងនេះដែល PHP code អញ្ចឹងអ្វីដែលយើងសរសេរតាក់ទងនឹង PHP យើងត្រូវសរសេរនៅក្នុង block ទាំងអស់នេះហើយណាមានន័យថាយើងសរសេរនៅក្នុងជួរតែអ្វីដែលយើងធ្វើការបើកជាមួយនឹងវាអញ្ចឹងយើងត្រូវការឲ្យខ្លះទី1នឹងការបើកណាទី1ការបើក file យើងត្រូវតែមានឈ្មោះមួយដើម្បីចាំទទួលអញ្ចឹង my file ខ្ញុំស្មើនឹង s open អូខេបន្តមកទៀតខ្ញុំត្រូវមានបើកឈ្មោះ file ដែលយើងត្រូវការ file នេះសូមបញ្ជាក់ណាខ្ញុំដាក់ឈ្មោះ file របស់ខ្ញុំហើយ file នេះហេតុតែបានខ្ញុំទៅ save file test2.txt ណាជាឈ្មោះ file ដែលខ្ញុំត្រូវបើកហើយខ្ញុំទៅ save បែបនេះមានន័យថា file នោះស្ថិតនៅក្នុងទីតាំងជាមួយនឹងfile របស់ PHP របស់យើងបើយើងសរសេរ path ខុសគ្នាគេមានរបៀបសរសេរមានចុចមានឆ្លាស់អីតទៅទៀតវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញនៅទីពេលថាយើងបើក file ឬក៏ write file ហ្នឹងនៅទីតាំងផ្សេងដោយយើងប្រើសញ្ញាយ៉ាងម៉េចណាចាំមេរៀនក្រោយទៀតបាទខ្ញុំនឹងធ្វើការបង្ហាញឲ្យស៊ីជម្រៅតាក់ទងនឹងបញ្ហាទាំងអស់ផ្សេងទៀតបន្ទាប់ពីយើងបាទនេះគឺខ្ញុំសូមបញ្ជាក់គឺមានន័យថា file ហ្នឹងត្រូវតែមាននៅក្នុងទីតាំងរបស់ PHP ហ្នឹងមានន័យថា file PHP យើងនៅកន្លែងណា file ហ្នឹងនៅទីតាំងហ្នឹងណានៅក្នុង folder ជាមួយគ្នានឹងតែម្ដង
ទី2កន្លែងនេះគឺយើងត្រូវបើកនេះគឺជាទម្រង់សិនតាក់របស់វាខ្ញុំសូមមើលអ្នកនរគ្នានេះជាទម្រង់ string នេះមានន័យថា file ដែលយើងត្រូវធ្វើការបើក string mode អញ្ចឹងយើងបើកក្នុងលក្ខណៈអីជាលក្ខណៈ read អូខេបន្ទាប់មកបាទអានេះតាក់តងក្រោយខ្ញុំនឹងធ្វើការនិយាយបន្ទាប់មកយើងបាទហើយបើខ្ញុំធ្វើការប្រកាសអានេះករណីដែលវា file នឹងអត់មាន file open អញ្ចឹងណាបាទ file open អញ្ចឹងចុះមានបានន័យថា file អត់មានគឺវានឹងបោះ message នេះជូនទៅឲ្យអ្នកប្រើប្រាស់ថា file នឹងរត់ឃើញនេះអត់មាននេះអញ្ចឹងវាមានបញ្ហាទៅធ្វើម៉េចបាន file នឹងមកវិញទៅរកមើល file នេះឲ្យឃើញសិនណាឬក៏យើងត្រូវធ្វើការបង្កើត file test2 នេះឲ្យរួចរាល់ករណីដែលវាអត់មានទីទៀតខ្ញុំនឹងតែឲ្យអ្នកនរគ្នាមើលណាអូខេបន្ទាប់មកទៀតយើងធ្វើការ echo បាទបានន័យថា echo វាដើម្បីធ្វើការ output វាចេញមកវិញបន្ទាប់មកយើង f read បាទ f read អូខេអញ្ចឹងវាមានអីខ្លះ f read ទី1គឺយើងត្រូវដាក់ឈ្មោះប្រភេទអ្វីដែលយើងត្រូវបើកយើងត្រូវមាន file my name របស់យើងដែលយើងបានធ្វើការតាំងមិញ my file សំទោស my name បាទបន្ទាប់មកទៀតfile size បាទ file size គឺយើងនិយាយពីទំហំនេះបន្ទាប់មកទៀតនៅក្នុង file size របស់យើងគឺ string file name មានថាប្រភេទឈ្មោះ file របស់យើងដែលយើងត្រូវបើកឈ្មោះ test2.tat បាទ test2 គេមានរបៀបផ្សេងច្រើនណាខ្ញុំនឹងធ្វើការបង្ហាញបានច្រើនសម្រាប់អ្នកនរគ្នាដែលចង់រៀន PHP អញ្ចឹងកន្លែងនេះគឺយើងសរសេរបានប៉ុណ្នេះបន្ទាប់មកទៀតយើងនឹងធ្វើការ fclose មានន័យថាយើងបិទវាវិញក្រោយពីវាបើកហើយវានឹងធ្វើការបិទ file នឹងវិញណាបានន័យថាយើងយកវាមកប្រើប្រាស់ហើយយើងត្រូវបិទវាវិញបានត្រឹមត្រូវ my file បាទ file ដែលយើងត្រូវបិទនេះអាយ៉ាសំទោសបាទជាប៉ុណ្នេះគឺជាការសាច់ក្នុងការ read ក្នុងការអីដើម្បីធ្វើការ output ក៏ប៉ុន្តែយើងមិនបានធ្វើការសរសេរការពីអ្វីទេបានន័យថាបើសិនជាវាមានបញ្ហារក file test2 នឹងមិនគឺវានឹងអាចមានភាព error កើតឡើងឬក៏ file នោះបាទយ៉ាងម៉េចគឺយើងអត់ទាន់មានការសរសេរការពារទេនេះគ្រាន់តែគឺជា step ឬក៏ជាមួយដែលប្រើសម្រាប់ធ្វើការបើកវាលក្ខណៈមុនដំបូងសម្រាប់អ្នកគ្នាឲ្យយល់ពីវិធីសាស្ត្រក្នុងការបើក file វាយកមក read យកមកធ្វើការ output ទៅក្នុង browser របស់យើងប៉ុណ្នេះគឺយើងអាចធ្វើការបើកវាបានហើយណាអូខេសរសេរតែប៉ុណ្្នឹងតោះឥឡូវយើងធ្វើការ save ជាមួយ save វាហើយយើង complete ថា PHP យើងត្រូវតែ run ជាមួយនឹង Apache អញ្ចឹងយើងត្រូវតែ start server Apache ជាការមួយសិនដើម្បីអាច start បានថាអាចប្រើប្រាស់ PHP បានអូខេអញ្ចឹងខ្ញុំសូមបើកអានេះមកខ្ញុំគេ knowledge អញ្ចឹង local បាទខ្ញុំដូរ port ហើយទៀតហើយអញ្ចឹងខ្ញុំដាក់ PHP អូខេយកចង់ជិះបាទអញ្ចឹងដើម្បីរបស់ខ្ញុំនេះគឺ PHP reading. នេះ PHP reading បាទអញ្ចឹងវានឹងគេនេះកន្លែងនេះគឺវានឹង error ត្រង់កន្លែងនេះ error ត្រង់ហេតុអីបានវាគេឲ្យ file open string មានថាប្រកាសទៅថាវាស្ថិតនៅក្នុង directory ជាមួយនឹង file PHP នេះបើនេះ file ប្រភេទ file test2 របស់យើងនេះតើប្រកាសអត់ថាវានៅក្នុងទីតាំងជាមួយនឹងវាមិនមែន error បាទមានន័យថាកូដយើងសរសេរ error ទេគ្រាន់តែវាបញ្ជាក់ថាគេ file នឹងប្រកាសអត់ថាមាននៅក្នុងហ្នឹងអញ្ចឹងឲ្យយើងឆែកទៅមើលឡើងវិញណាដោយសារតែ file នេះយើងអត់បានធ្វើការបង្កើតទេអញ្ចឹងវានឹងធ្វើការបោះ message នេះចេញមកទោះបីជាយើងប្រើពាក្យនេះនៅក្នុងកន្លែងពាក្យថាយ៉ាសំទោសពាក្យដៃនេះក៏ដោយនេះណាអញ្ចឹងអានេះវានឹងធ្វើការ output ធម្មតានៅពេលដែលវារកមិនឃើញនៅប្រភេទ file ដែលយើងចង់បើកអញ្ចឹងយើងទៅធ្វើការបើកអា file បើកយើងទៅធ្វើការបង្កើត file ហ្នឹងសិនមកគេខ្ញុំបង្កើតឲ្យធម្មតាសិនខ្ញុំអត់មានការសរសេរបង្កើតឬក៏អីទេខ្ញុំសូម service បាទបង្កើតវានៅក្នុងទីតាំងជាមួយនឹង folder ដែលមាននៅក្នុង PHP ជាមួយគ្នាដោយសារខ្ញុំបញ្ជាក់មិញហើយអញ្ចឹងវាត្រូវនៅក្នុងទីតាំងជាមួយនឹងណាអញ្ចឹងខ្ញុំបើកមកបាទបង្កើត file ធម្មតាមកយើងដាក់ test អញ្ចឹងទៅបាទ test2 បាទ test2 អូខេអញ្ចឹង test2 នេះយើងមានអីចឹងមកឈ្មោះខ្ញុំបានបំណងបាទហើយឈ្មោះ channel របស់ខ្ញុំអញ្ចឹងទៅអូខេមានអាយុអញ្ចឹងចុះអូខេ40
បាទ save វាទៅបាទតោះឥឡូវយើងមកធ្វើការ refresh អានេះវិញណាអូខេអញ្ចឹងវានឹងធ្វើការរកឃើញ file នោះហើយអញ្ចឹងវានឹងធ្វើការ output ទៅនៃចេញពី file នោះមកហើយណា file យើងទៅ save យ៉ាងម៉េចគឺវានឹងធ្វើការ output ណាហើយយើងមកបន្ទាត់ដើម្បីចុះបន្ទាត់ចុះអីចាំខ្ញុំនិយាយមេរៀនក្រោយទៀតអញ្ចឹងកន្លែងនេះយើងធ្វើការ save ទៅគឺវានឹងបោះ refresh វាមកអូខេវានឹងទាញទៅនៃចេញពី file ទាំងអស់ដែលយើងទៅ save នេះហើយណាអូខេសូមសរសេរឲ្យយល់តិចទៅអូខេដូចជាមានតែប៉ុណ្្នឹងសម្រាប់អ្នកនរគ្នាសិនសម្រាប់តាក់ទងទៅនឹងចេះតែច្រឡំបើកបាចេខ្ញុំសូមបិទវាវិញអូខេអញ្ចឹងមានតែប៉ុណ្្នឹងសិនសម្រាប់អ្នកនរគ្នាគ្រាន់តែខ្ញុំបញ្ជាក់ថានេះគឺជាទម្រង់នៃការបើកយើងអត់ទាន់មានការសរសេរការពីអ្វីឲ្យការករណីដែលអត់មាន file អត់មាន file កុំឲ្យចេញពី error អញ្ចឹងគ្រាន់តែបោះ message ការពីថាអូខេ file នោះមានអត់មានទេសូមបងឆែកមើលប្រភេទ file ឬក៏ឈ្មោះ file សារជាថ្មីហើយឲ្យស្រួលមើលសម្រាប់អ្នកប្រើប្រាស់ណាអូខេអញ្ចឹងមេរៀននឹងមានតែប៉ុណ្្នឹងសម្រាប់អ្នកគ្នាហើយខ្ញុំនឹងមានសង្ឃឹមអ្នកគ្នានឹងតាមដានវីដេអូនេះតាំងពីដើមដែរណាមានន័យថាកុំតាមដានគ្រប់មេរៀនរបស់ខ្ញុំផងណាហើយខ្ញុំនឹងព្យាយាមធ្វើការបង្ហោះនៅតាមលទ្ធភាពរហូតដល់ពេលដែលខ្ញុំអស់កម្លាំងអស់បែរថាអស់ power គឺខ្ញុំជប់ធ្វើតែម្ដងគ្រាន់តែខ្ញុំជួយអ្នកនរគ្នាបានទៅតាមកម្រិតឬក៏ពេលវេលារបស់ខ្ញុំដែរហើយពីព្រោះឥឡូវខ្ញុំចាប់ដើមដូចជាមានបញ្ហាសុខភាពជួយខ្វះជួយច្រើនណាស់គិតច្រើនពេកអញ្ចឹងទៅវាចង់ក្នុងខ្លួនដែរហើយអូខេហើយខ្ញុំ complete ណាខ្ញុំនៅមានវីដេអូ2ទៀតដែលល្អសម្រាប់អ្នកនរគ្នាមើលទៅថាវីដេអូ2ហ្នឹងគឺវីដេអូមួយណាដែលល្អសម្រាប់អ្នកនរគ្នារៀនឬក៏អីអ្នកនរគ្នាអាច click មើលហើយសុទ្ធតែជាវីដេអូល្អសម្រាប់អ្នកដែលរៀន IT ទាំងអស់គ្នាណា complete វីដេអូទាំងពីរហ្នឹងផងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះលើកក្រោយជួបគ្នាសាជាថ្មីទៀត